បាទទូរទស្សនិកជនជាទីគោរពនិងជាទីមេត្រីស្វាគមន៍ក្នុងការបន្តមកកាន់វគ្គកិច្ចសន្ទនាបន្តទៀតបាទនៅក្នុងព័ត៌មានពេលថ្ងៃនៅថ្ងៃនេះរបស់បណ្ដាញផ្សព្វផ្សាយទូទួល CNC ថ្ងៃនេះយើងមានវគ្គមិនបន្តទៅទៀតគឺលោកសាស្ត្រាចារ្យសម្បូរមន្តរានៃសាកលវិទ្យាល័យបញ្ញាសាស្ត្រកម្ពុជាបាទលោកសាស្ត្រាចារ្យបានចំណាយពេលមានតម្លៃចូលរួមនៅក្នុងកិច្ចពិភាក្សារយៈពេលខ្លីក្រោមប្រធានបទជំវិញនៃការលើកកម្ពស់វិស័យសីលធម៌ជាតិក៏ដូចជាបណ្ដោះមនសិការជាតិបាទថាតើនៅក្នុងសង្គមមនុស្សត្រូវការសីលធម៌សំខាន់កម្រិតណាហើយត្រូវចាប់មុំនិងជ្រុងណាទៅដើម្បីជំរុញឲ្យសីលធម៌បាទកាន់តែមានវឌ្ឍនភាពទៅមុខទៀតតើគេអាចមើលសង្គមមួយបានដោយឈលលើកតាអ្វីខ្លះចឹងខ្ញុំបាទនឹងគ្រប់ជម្រាបសួរទៅលោកសាស្ត្រាចារ្យផ្ទាល់តែម្ដងនៅថ្ងៃនេះបាទខ្ញុំបាទសូមជម្រាបសួរលោកសាស្ត្រាចារ្យបាទហើយអរគុណចំណាយកម្មការដែលលោកសាស្ត្រាចារ្យបានចំណាយពេលមានតម្លៃចូលរួមនៅក្នុងវេទិកានេះហើយអញ្ជើញមកដល់ស្ទូឌីយោឬសេកែវផ្ទាល់តែម្ដងក្រោមប្រធានបទនៃការលើកស្ទួយគុណតម្លៃនៃវប្បធម៌ជាតិក៏ដូចជាមនសិការជាតិលោកសាស្ត្រាចារ្យថាតើដើម្បីជាបឋមមុននឹងចូលស៊ីជម្រៅទៅលើបញ្ហាសីលធម៌ខ្ញុំបាទសូមជម្រាបសួរលោកសាស្ត្រាចារ្យផ្ទាល់តែម្ដងថាតើអ្វីដែលជាកត្តាសំខាន់របស់ក្នុងធាតុរបស់មនុស្សរាប់បញ្ចូលទាំងសីលធម៌សុជីវធម៌និងគុណធម៌លោកសាស្ត្រាចារ្យអាចញែកសេចក្តីបានទេថាតើមានអត្ថន័យខុសគ្នាយ៉ាងដូចម្តេចខ្លះបាទសូមញែកបាទអរគុណចំពោះការដែលលើកឡើងអំពីគំនិតនៃការចង់បង្កើតឲ្យមានការយល់ដឹងអំពីថាតើស្អីទៅសិលធម៌ហើយស្អីទៅសុជីវធម៌និងស្អីទៅគុណធម៌ខ្ញុំបាទសូមអនុញ្ញាតជូនជម្រាបជូនដោយកតិនឹងការយល់ដឹងដ៏តិចតួចរបស់ខ្លួនសម្រាប់បងប្អូនទស្សនិកជនលោកមេត្តាស្វែងយល់និងជ្រាបបន្តសូមមេត្តាអធិស្ឋានបើសិនជាមានការគិតនិងឆក់ទៅវិញកម្រិតណាខ្ញុំបាទសូមអនុញ្ញាតជម្រាបថាសិលធម៌នេះគឺជាតម្លៃដែលចេញមកពីសិលហើយនិងធម៌ដែលបង្កឲ្យយើងទាំងអស់គ្នានឹងមានគំនិតដែលចេញពីចិត្តពីស្មារតីពីឧត្តមគតិនិងមនសិការនឹងឯងដើម្បីធ្វើយ៉ាងណាការពារខ្លួននឹងក្នុងការមិនបង្កឲ្យអ្នកដទៃនឹងមានវិបត្តិដោយសារយើងមានវិបត្តិដោយសារយើងទាំងកាយទាំងវាចានិងចិត្តគឺថាសូម្បីតែគិតឲ្យគេដើម្បីឲ្យគេមានបញ្ហាមានវិបត្តិក៏មិនត្រូវនឹងសិលធម៌សូម្បីតែយើងវាចាសម្ដីនិយាយឲ្យគេមានការជឿចាប់ក៏មិនមែនជាសិលធម៌ទោះបីជាយើងនឹងបានប្រើប្រាស់នៅកម្លាំងកាយទៅប៉ះពាល់ដោយគេមានរបួសស្នាមក៏មិនជាសិលធម៌ទម្រង់នៃសិលធម៌គឺចេញអំពីគំនិតរបស់ចិត្តរបស់ខ្លួនឯងដែលជាស្មារតីនិងឧត្តមគតិមនសិការសូមទានមេត្តាជ្រាបទៀតណាដល់ពេលសុជីវធម៌វិញអានេះគឺជាតម្លៃមួយនៃការសម្ដែងចេញទៅនៅក្នុងទីសាធារណៈឬក៏ក្នុងទីតាំងណាមួយដែលខ្លួនឯងបានស្គាល់នៅចំណុច6យ៉ាង6យ៉ាងនោះគឺយើងទៅដឹងថាទី1គឺយើងទៅស្គាល់ខុសនិងស្គាល់ត្រូវគួរឬមិនគួរធ្វើឬមិនធ្វើល្អឬមិនល្អទី2គឺទៅស្គាល់ឋានៈតែយើងកម្រិតណាឋានៈណាហើយមានវ័យបែបណាទី3គឺទៅស្គាល់អំពីជីវិតនៃកម្រិតជីវភាពជីវិតនៃកម្រិតជីវភាពនេះត្រូវដឹងពីធនធានទៀតណាថាយើងមានកម្រិតណាធនធានណាយើងធ្វើអីបានត្រឹមត្រូវនោះឯងគឺជាតម្លៃនៃការផ្ដើមពីកម្រិតនៃសុជីវធម៌ចំណុចទី4គឺតកតងអំពីការស្គាល់កាលពេលណាកលៈទេសៈណាកន្លែងណាពេលណានោះគឺទៅយើងទៅដឹងថាម៉ោងនេះម៉ោងណាតែយើងគួរទូរស័ព្ទទៅហៅគេទេណែអានឹងតែមួយហើយពេលណាតែយើងគួរលោឡាបើកអាដេញស្អីវិទ្យុឬសំឡេងលឺដល់គេទេអានឹងតាក់ទងសុជីវធម៌ទេណាអានឹងសូមមេត្តាកុំឲ្យច្រឡំទៅរកនៃសិលធម៌អីនៅក្នុងសុជីវធម៌ហើយចំណុចទី5គឺតាក់ទងអំពីស្គាល់មិត្តស្គាល់អ្នកដែលខ្លួនឯងនឹងបានប្រស្រ័យជាមួយនៅជាមួយនរណាស្គាល់នៅនោះនៅជាមួយនរណាស្គាល់ចំណែកមួយនៃនោះឯងដើម្បីយើងធ្វើការឲ្យត្រូវដែលយើងធ្វើឲ្យបន្ស៊ីជាមួយគ្នាក្នុងសង្គមព្រោះយើងប្រស្រ័យជាមួយគ្នានោះអីចឹងសុជីវធម៌មានតម្លៃណាស់ចំណុចចុងក្រោយទី6គឺស្គាល់អំពីឯកជនភាពនិងសាធារណៈឯកជនភាពស្គាល់យើងជាបុគ្គលនិងស្គាល់អ្នកដទៃនិងស្គាល់នៅគ្រប់ជ្រុងជ្រោយទាំងអស់ដូចខ្ញុំនៅទីនេះខ្ញុំដឹងតែខ្ញុំនៅស្ទូឌីយោ CNC អញ្ចឹងទៅហើយខ្ញុំបានលើកឡើងនិយាយអំពីសិលធម៌អញ្ចឹងទៅអញ្ចឹងខ្ញុំទៅដឹងថាខ្ញុំត្រូវធ្វើអីចំណុចតាក់ទងពីគុណធម៌វិញទៀតគុណធម៌គឺមានលក្ខណៈខ្ពស់ណាស់គុណធម៌គឺចេញអំពីគំនិតរបស់យើងនឹងគឺមានលក្ខណៈសម្បត្តិមួយដែលមានលក្ខណៈប្រឆាំងនៅក្នុងចិត្តចង់ឲ្យអ្នកដទៃគេបានសេចក្តីសុខចង់ឲ្យអ្នកដទៃគេបានភ័ព្វសំណាងល្អមិនដែលមានគំនិតធ្វើអ្វីមួយចង់ឲ្យអ្នកទាំងឡាយនឹងវេទនាទេប៉ុន្តែសូមអធិស្ឋានកាលណាយើងនិយាយអំពីគុណធម៌ទៀតជួនកាលអ្នកខ្លះមានគុណធម៌ពេកមានគុណធម៌ល្អណាស់ប៉ុន្តែមានលក្ខណៈខ្លះនឹងបាត់ឆ្លោះធ្លួយអំពីសុជីវធម៌មានលក្ខណៈខ្លះឆ្លោះធ្លួយអំពីអតីតសិលធម៌ចំណុចទាំងអស់ហ្នឹងហើយដែលយើងទៅទទួលស្គាល់ជាមួយគ្នាទម្រង់ធំបំផុតនៃសិលធម៌គឺការឲ្យតម្លៃខ្លួនឯងក្នុងការគិតបង្ការឲ្យតម្លៃសិទ្ធិអ្នកដទៃដើម្បីខ្លួនឯងទទួលសិទ្ធិពីការគោរពបាទ
បាទអរគុណលោកសាស្ត្រាចារ្យខ្ញុំចាប់អារម្មណ៍រឿងមួយដែលលោកសាស្ត្រាចារ្យបានលើកឡើងមកអំពីសិលហើយនឹងធម៌បូកបញ្ចូលនេះទៅសីលធម៌ជារួមនៅក្នុងចំណោម3ជ្រុងនឹងទាំងសីលធម៌ទាំងសុជីវធម៌និងគុណធម៌មួយដែលពិបាកបដោះជាងគេពាក្យថាពិបាកបណ្ដោះខ្ញុំសូមជម្រាបថានៅក្នុងសង្គមជាតិសាសន៍របស់ខ្មែរយើងនេះការពិបាកនេះគឺមិនមានការពិបាកទេពីព្រោះសង្គមខ្មែរយើងគឺជាសង្គមមួយដែលទទួលយកនៅតម្លៃទាំង3នឹងតាំងតែពីបុរាណមកតាំងពីសម័យបរិបទសាសន៍ខ្ញុំសូមលើកមួយតកតងអំពីសិលធម៌ខ្ញុំអាចនិយាយបានទេនៅពេលដែលខ្មែរយើងអធិស្ឋានចំពោះមនុស្សទាំងឡាយនៅក្នុងពិភពលោកតាំងពីសតវត្សទី1នៃគ្រិស្តសករាជយើងរួមសម្បត្តិជាមួយជនជាតិបរទេសទាំងចិនទាំងឥណ្ឌាទាំងណាទាំងអស់តាំងកំពង់ផែអូកែប្រស័យជាមួយគ្នារស់ជាមួយគ្នាចុះបើខ្ញុំនិយាយអំពីសុជីវធម៌បានទេខ្មែរយើងបានឲ្យតម្លៃពុទ្ធសាសនានិងព្រហ្មញ្ញសាសនានៅជាមួយគ្នារស់នៅជាមួយគ្នាប្រជាជនទាំងអស់នៅជាមួយគ្នាព្រមទាំងកសាងប្រាសាទនឹងដើម្បីឧទ្ទិសសម្រាប់ទាំងពីរទៀតផងហើយបើតើតើពីគុណធម៌តើអ្នកដឹកនាំខ្មែរទាំងអស់បានយកចិត្តទុកដាក់គិតអំពីសុខុមាលភាពប្រជាជនទេគិតអំពីតម្លៃរបស់ប្រជាជនទេប៉ុន្តែយើងសួរវិញតើអ្នកដឹកនាំយើងគឺជាអ្នកចម្បាំងទេបើជាអ្នកចម្បាំងតែយើងរើសកន្លែងសិលធម៌មិនដាក់បានទេអត់បានទេប៉ុន្តែយើងរើសកន្លែងគុណធម៌បាននេះបើយើងនិយាយចំណុចដែលសំខាន់កន្លែងហ្នឹងអញ្ចឹងខ្ញុំសូមជម្រាបវិញថាយើងមិនពិបាកបណ្ដោះទេនៅពេលដែលយើងចាប់ផ្ដើមគិតអំពីតម្លៃនៃសិលធម៌អ្នកដែលចាប់ផ្ដើមបណ្ដោះមុនគេគឺអ្នកមានគុណយើងអ្នកម៉ែយើងអញ្ចឹងខ្ញុំសូមជម្រាបថាបើយើងនិយាយអំពីសិលធម៌វិញគឺសិលធម៌ចេញពីគ្រួសារទេណាហើយឧត្តមគតិប្រាជ្ញាចេញពីសាលារៀនហើយភោគទ្រព្យបានមានចេញពីគំនិតបណ្ដាញមិត្តភ័ក្តិចេញពីប្រតិបត្តិសិលធម៌នោះឯងអញ្ចឹងសួរតាសិលធម៌ចេញពីគ្រួសារទេអ្នកម្ដាយនៅពេលដែលលោកចាប់ផ្ដើមពោពោះលោកចាប់ផ្ដើមថ្នមកូនចាប់ផ្ដើមកាត់សិលធម៌មួយលោកចង់ឲ្យកូននឹងបានសេចក្តីសុខបើទុតគុណធម៌លោកមានពេញបុកកន្លែងហ្នឹងបងបន្តមកទៀតពេលដែលកើតមកអ្នកម្ដាយបានថើបបីបំកូនទាំងមានថាមិនទាន់ស្អាតផងប៉ុន្តែលោកថើបបណ្ដោះសិលធម៌នេះការស្រឡាញ់បាត់អញ្ចឹងចំណុចសំខាន់មួយតើសិលធម៌មានការពិបាកទេអ្វីដែលសំខាន់បំផុតក្នុងការបណ្ដោះអត់ពិបាកទេអ្វីដែលពិបាកបំផុតគឺត្រង់ចំណុចនៃការខ្សែគប់ការទទួលក្នុងលក្ខណៈនៃការផ្សាយគប់និងការទទួលនេះសំខាន់ណាស់អញ្ចឹងបើយើងប្រយ័ត្នមែនទែនដើមឈើមួយដើមផ្លែដូចគ្នាប៉ុន្តែដាំកន្លែងផ្សេងផ្លែផ្សេងដាំកន្លែងផ្សេងផ្លែផ្សេងដាំកន្លែងខ្លះអត់ផ្លែហ្មងអញ្ចឹងការដែលលំបាកគឺជ្រើសពូជហ្នឹងឯងអញ្ចឹងពូជខ្មែរយើងអត់ពិបាកអីទៀតទេខ្ញុំសូមអធិស្ឋានដោយគោរពនឹងជាតិសាសន៍របស់ខ្ញុំយ៉ាងណាគឺជាតិសាសន៍របស់ខ្ញុំគឺសម្បូរទៅដោយសិលធម៌តម្លៃនៃសិលធម៌តាមប្រវត្តិសាស្ត្រខ្ញុំបានលើកឡើងបាញ់វិញអញ្ជើញមើលចោះខ្មែរយើងមានតម្លៃហ្នឹងណាតែអ្នកដតីទេដែលគេមិនមានសិលធម៌ទេដែលមកធ្វើឲ្យមានការបាត់បង់នៅតម្លៃសិលធម៌សុជីវធម៌និងគុណធម៌របស់ជាតិសាសន៍ខ្មែរយើងបាទអរគុណលោកសាស្ត្រាចារ្យលោកសាស្ត្រាចារ្យអាចវាស់បានទេថាតើក្នុងទម្រង់នេះបើព្រៀបការពីអតីតកាលពីសម័យមុននិងឥឡូវយើងចែកចឹងទៅចោះលោកសាស្ត្រាចារ្យមើលឃើញថាតើគម្លាតខុសគ្នាមិនដែរអំពីការអនុវត្តពិសេសគឺសុជីវធម៌ក្នុងរបបសង្គមមួយនេះលោកខ្ញុំបានជម្រាបជូនវិញអញ្ចឹងនៅពេលដែលយើងមានទម្លាប់មានសម្បួរជួជាតិរបស់យើងជាអ្នកដែលមានតម្លៃសិលធម៌គុណធម៌សុជីវធម៌ល្អហើយក៏មិនពិតក៏ប៉ុន្តែបណ្ដាការវិវត្តនៃពិភពលោកឬក៏មានការទំនាក់ទំនងនៅពិភពមួយចំនួនឬក៏ការបាត់បង់នៅតម្លៃនៃការត្រិះរិះពិចារណាអ្វីដែលខ្ញុំចង់ប្រៀបធៀបជូននោះគឺនៅពេលដែលយើងធ្វើកិច្ចការដោយខ្លួនឯងធ្វើកិច្ចការដោយគំនិតខ្លួនឯងធ្វើកិច្ចការដោយការពិចារណានឹងមនសិការដែលយើងនិយាយបាញ់វិញអញ្ចឹងប្រភពសិលធម៌វាចេញមកពីពុយពងដែរប៉ុន្តែមានប្រភពសិលធម៌មួយទៀតដែលចេញពីខាងក្រៅដែលយើងប្រាប់វាថាខាងក្រៅចូលមួយខាងក្នុងចេញខាងក្រៅចូលអញ្ចឹងនៅពេលដែលយើងឃើញនឹងជួបប្រស្រ័យជាមួយនឹងអ្នកដទៃជាច្រើនទៀតចូលមកដល់ប្រទេសយើងហើយនៅពេលដែលយើងបាត់បង់នៅអរិញសកម្មភាពនៃឧត្តមគតិមនសិការរបស់ខ្លួនឯងផងនោះវាធ្វើឲ្យគម្លាតបន្តិចបន្តួចចេញអំពីសិលធម៌ដើមរបស់ជាតិឬក៏គុណធម៌ដើមរបស់ជាតិផងដែរខ្ញុំអាចនិយាយបានទេនៅពេលដែលយើងលែងគិតអំពីបញ្ហាជាតិយើងគិតពីបញ្ហាតែពីទ្រព្យពីសម្បត្តិនាំឲ្យគ្នាម្ដុំម្ដាមមនុស្សគិតពីរឿងបញ្ហាជាមនុស្សមានធនធានលែងគិតអំពីម្ដុំម្ដាមមនុស្សឲ្យទៅជាធនធានមនុស្សហើយព្រោះឥឡូវគេគិតថាបណ្ដុំមនុស្សមិនឲ្យមនុស្សមានធនធានបាននេះបណ្ដុំមនុស្សឲ្យមនុស្សបានលុយរលុយបានច្រើនប៉ុន្តែចំពោះខ្មែរយើងគឺបណ្ដុំមនុស្សឲ្យទៅជាធនធានមនុស្សធ្វើឲ្យមនុស្សនឹងអាចមានលទ្ធភាពជួយជាតិបានជួយសង្គមបានការពារជាតិការពារសង្គមបានអ្នកដឹកនាំដល់កម្ពុជារបស់យើងពីដើមមកទល់ពេលបច្ចុប្បន្នខ្ញុំមិនបានរកឃើញអ្នកដឹកនាំខ្ញុំមួយណាគ្មានគុណធម៌ទៀតទេគឺមានគុណធម៌ជាតិទាំងអស់គ្រាន់តែយើងអាចនិយាយថាលក្ខណៈនៃសមត្ថភាពនេះគ្រាន់តែយើងអាចនិយាយបានតែលក្ខណៈនៃសិលធម៌ប៉ុន្តែគុណធម៌សម្រាប់ជាតិលោកមានទាំងអស់មិនមានអ្នកដឹកនាំណាដែលខ្ញុំបានសិក្សាក្នុងប្រវត្តិសាស្ត្រមានការបំផ្លាញជាតិឬក៏មានគំនិតអាក្រក់ដល់ជាមួយជាតិខ្លួនឯងទេគ្រាន់តែថាក្នុងដំណើរនៃការវិវត្តនៃការគ្រប់គ្រងវាប្រកបណាស់ហើយនោះយើងឲ្យ
ពាក្យថាយុទ្ធសាស្ត្រយុទ្ធវិធីបាទអញ្ចឹងគំនិតគឺអីទៅគំនិតគឺការខុសគ្នាអំពីពេលវេលាប៉ុន្តែក៏ការខុសគ្នានៃការរីកចម្រើនដែរសតិសម្បជញ្ញៈចំណេះដឹងសមត្ថភាពក៏អាចធ្វើឲ្យមនុស្សនឹងចាប់ផ្ដើមរិះរោបមធ្យោបាយដើម្បីបង្ក្រប់នៅល្បឿនការគិតរបស់ខ្លួនសម្រាប់សិលធម៌នេះដែរសិលធម៌ខាងបច្ចឹមប្រទេសសិលធម៌ខាងលោកខាងកើតសិលធម៌ខាងអាស៊ីខាងត្បូងសិលធម៌របស់ខ្មែរតែកុំភ្លេចសូមអធិស្ឋានដោយសារខ្ញុំស្រឡាញ់ខ្មែរខ្ញុំស្រឡាញ់ប្រវត្តិសាស្ត្រខ្ញុំថាខ្មែរមានសិលធម៌ខ្មែរបាទបាទអរគុណបាទលោកសាស្ត្រាចារ្យថាតើគុណតម្លៃទាំង3ហ្នឹងទាំងជ្រុងសីលធម៌ទាំងជ្រុងសុជីវធម៌ទាំងជ្រុងគុណធម៌លោកសាស្ត្រាចារ្យមើលឃើញថាតើរបៀបថាជំរុញឲ្យកាន់តែវឌ្ឍនភាពទៅមុខលើវិស័យនេះតើត្រូវឈរលើកត្តាខ្លះអូឈរលើកត្តាខ្លះចំណុចសំខាន់បំផុតខ្ញុំបាននិយាយបាញ់វិញគឺសមត្ថភាពកាលណាយើងពីសមត្ថភាពវាចេញទៅដល់ដងវិទ្យាមនសិការដែលចេញពីការគិតមនុស្សកាលណាប្រើបញ្ញាមនុស្សកណ្ដាលប្រើខួរក្បាលមនុស្សបានបង្កើតនៅសមត្ថកម្មមួយហើយដែលជាសមត្ថកម្មមួយដែលចេញពីការធ្វើសង្យោគនឹងហើយដែលជាគំនិតនៃសិលធម៌ក្នុងលក្ខណៈជាសមូហកម្មកិច្ចសមូហកម្មកិច្ចដែលចេញអំពីការគិតអំពីសិលធម៌នេះវាឈានទៅដល់ធ្វើការពិចារណាខ្ញុំលើកឧទាហរណ៍ជូនតែយើងអាចនិយាយថាសាសនានេះមានគុណធម៌ទេតែយើងអាចនិយាយអ្នកកាន់សាសនានោះមានសិលធម៌ទេអាស្រ័យទៅលើអ្នកកាន់សាសនានិងអាស្រ័យទៅដល់គំនិតនៃសាសនាបើសាសនានឹងមានគុណធម៌និងមានសិលធម៌អ្នកកាន់សាសនាក៏ដូចគ្នាដែរនឹងអាចបំណើរដើរទៅរកកន្លែងនោះជាមួយគ្នាហើយតែយើងអាចនិយាយថាយើងបាត់បង់តម្លៃនៃសិលធម៌ដោយសារអីទៅតម្លៃនៃសិលធម៌បាត់ដោយសារយើងប្រះចាកបើខ្ញុំអ្នកកាន់ពុទ្ធសាសនាខ្ញុំសូមគោរពតាមមាគ៌ាព្រះសម្មាសម្ពុទ្ធត្រង់ព្រហ្មវិហារធម៌មេត្តាករុណាមុទិតាឧបេក្ខាចំណុចទាំង4ហ្នឹងបើយើងធ្វើបាននៅក្នុងគំនិតនៃការគោរពប្រតិបត្តិបានត្រឹមត្រូវគឺយើងពូពេញទៅដោយទាំង3យើងនិយាយមិញហ្នឹងទាំងសិលធម៌ក៏បានសុជីវធម៌ក៏បានគុណធម៌ក៏បានទៀតណានេះជាចំណុចមួយហើយបើយើងនិយាយពីសិលធម៌វិញគឺយើងមិនបង្កឲ្យគេដទៃមានបញ្ហានោះហើយខ្ញុំនិយាយថាបើសិនជាអ្នកមិនឈឺចាប់នឹងឃើញគេសប្បាយអ្នកនឹងធ្វើគេសប្បាយដោយពេញចិត្តបើសិនជាអ្នកឈឺចាប់នឹងឃើញគេសប្បាយអ្នកនឹងមិនពេញចិត្តឡើយនៅពេលដែលអ្នកធ្វើគេសប្បាយនោះហើយគឺចំណុចមួយដែលបាត់បង់នូវសិលធម៌ចឹងសម្រាប់ជាតិសាសន៍របស់យើងមិនចឹងដែរម៉ែឲ្យយើងចង់ឲ្យកូនសប្បាយណាវាយម៉ាំងទៅអង្គុយយំទៅឯងប៉ុន្តែរកកូនមកវិញនំរយចំណេះកូនវិញនឹងឲ្យគុណធម៌ប៉ុន្តែបើយើងនិយាយពីការគាត់ប្រើរំពាត់វាយក៏គាត់ថ្នមចិត្តណាគិតណាគាត់តាំងចិត្តណាចឹងសិលធម៌របស់គាត់មានបញ្ហាកន្លែងហ្នឹងមួយប៉ុន្តែគុណធម៌របស់លោកពោពេញទាំងអស់យើងរកអ្នកមានគុណធម៌លោកបានទេព្រះសម្មាសម្ពុទ្ធលោកមានពិសេសគុណលឺលោកមែនទែនលើភពផែនដីដែលយើងត្រង់នឹងហើយដែលជាពិសេសគុណដែលយើងនិយាយអំពីកតិនៃសិលធម៌ដ៏ធំដុំមួយដែលយើងមិនអាចមានបណ្ឌិតណាប្រៀបបានបាទអរគុណលោកសាស្ត្រាចារ្យអញ្ចឹងខ្ញុំចាប់អារម្មណ៍លោកសាស្ត្រាចារ្យបានលើកខាងដើមមិញថាវិទ្យាតងចេញពីខាងក្នុងមិនបើយើងមើលអត់ឃើញប៉ុណ្ណឹងពិសេសទៅលើបាតុភូតផ្លូវចិត្តតើស្ដែងចេញមកយ៉ាងម៉េចបាទយើងមិនអាចមើលចិត្តឃើញមែនប៉ុន្តែយើងមើលឃើញសកម្មភាពដែលបញ្ជាដោយចិត្តមែនទេតែយើងធ្វើកិច្ចការរាល់ថ្ងៃដល់សកម្មភាពដែលបញ្ជាដោយចិត្តមែនទេអញ្ចឹងកាលណាយើងចេញសកម្មភាពទៅគឺយើងចេញទៅបញ្ជាដោយចិត្តហើយយើងទទួលស្គាល់មួយគ្នាអញ្ចឹងដើម្បីឃើញសកម្មភាពដែលកើតឡើងយើងចាប់ផ្ដើមគិតថាអូអ្នកនេះមានសិលធម៌អ្នកនេះមិនមានសិលធម៌យើងអាចនិយាយចឹងបានទេយើងអាចមើលឃើញចឹងមែនទេយើងនិយាយចឹងបានទេក៏ប៉ុន្តែលទ្ធផលមួយដែលចេញមកវិញឪពុកម្ដាយយើងបានធ្វើឲ្យយើងឈឺបន្តិចពេលគាត់វាយឬគាត់ស្ដីឲ្យយើងប៉ុន្តែលទ្ធផលមួយគឺគាត់បែរជាធ្វើឲ្យយើងមានសេចក្តីសុខបែរជាធ្វើឲ្យយើងជៀសផុតអំពីវិបត្តិអ្នកដឹកនាំរបស់យើងដូចខ្ញុំសូមនិយាយថាសូមឧទ្ទិសជំរាបថាអ្នកដឹកនាំកម្ពុជារបស់យើងក៏លោកបានធ្វើកិច្ចការសកម្មមួយដែលហៅដល់ឈ្មោះថាតម្លៃនៃគុណធម៌នៃប្រវត្តិសាស្ត្រជាតិយើងអាចនិយាយខ្ញុំបានលើទូរទស្សន៍និយាយមិញដែរនៅវិធីការនេះយើងបានលើកឡើងអំពីបញ្ហានៃការប្រឹងប្រែងរបស់អ្នកដឹកនាំកម្ពុជារបស់យើងក្នុងការប្រើប្រាស់នៅតម្លៃនៃជីវិតក្នុងការធ្វើឲ្យប្រទេសជាតិនេះរួចផុតអំពីការវិបត្តិនៃគ្រោះបលាយពូជសាសន៍មិនចឹងមែនទេអញ្ចឹងចំណុចនេះគឺគុណធម៌មួយដែលខ្ញុំចង់និយាយដែរអញ្ចឹងបើយើងនិយាយបិទឡើងវិញទៅថាតើធ្វើសង្គ្រាមវាត្រូវប្រើអាវុធទេហើយបើសិនជាយើងមិនទាញកណ្ដុងបាញ់ទៅគេថាគេបាញ់យើងទេបើសិនយើងនិយាយតែពីរម៉ាត់តែរឿងគុណធម៌នឹងសិលធម៌យើងដាច់ពីគ្នាបាត់កន្លែងនេះបាត់ហើយក៏ប៉ុន្តែបើយើងនិយាយអំពីគុណធម៌ដែលបានដល់ជាតិវិញតម្លៃដ៏ខ្ពង់ខ្ពស់បំផុតដែលយកជីវិតទៅបដូរអញ្ចឹងលោកសុភ័ក្របានសួរខ្ញុំថាតើយើងត្រូវធ្វើយ៉ាងម៉េចដើម្បីឲ្យយើងនៅជ្រុងមួយដែលមានសិលធម៌ដោយយើងមើលចិត្តមិនឃើញនោះគឺលទ្ធផលទេនៅពេលដែលខ្ញុំមានចម្រើនវ័យប៉ុណ្នេះខ្ញុំនៅតែគ្រប់តែមានគុណខ្ញុំនៅតែគ្រប់អ្នកដឹកនាំខ្ញុំព្រោះបានធ្វើឲ្យខ្ញុំបានរៀនសូត្របានធ្វើឲ្យខ្ញុំបានចេះដឹងបានធ្វើឲ្យខ្ញុំធំធាត់ហើយធ្វើឲ្យសង្គមរបស់ខ្ញុំនឹងមានការអភិវឌ្ឍដូចចម្រើនខ្ញុំបានធ្វើកិច្ចការដើម្បីសង្គមច្រើនខ្ញុំមិនដែលភ្លេចគុណអ្នកមានគុណខ្ញុំទេបាទអរគុណលោកសាស្ត្រាចារ្យក្នុងចំណោម3ជ្រុងដែលលោកសាស្ត្រាចារ្យបានរំគាសេចក្តីយ៉ាងពឺស្ដាមមិញថាតើជ្រុងមនសិការនៅជ្រុងមួយណាជាសីលធម៌ឬគុណធម៌ឬក៏ជ្រុងមនសិការគឺគុណធម៌បាទជ្រុងមនសិការគឺគុណធម៌ត្រង់ជំរុញមនសិការគឺត្រង់ថាការតាំងចិត្ត
បដិញ្ញារបស់ខ្លួនឯងខំប្រឹងធ្វើអ្វីទាំងអស់ដើម្បីជំនះឲ្យបាននៅលទ្ធផលមួយដែលខ្លួនឯងចង់បានឲ្យសង្គមទទួលបានជោគជ័យចង់បានឲ្យនរណាមួយទទួលបានជោគជ័យចង់ឲ្យនរណាមួយបានសេចក្តីសុខបើខ្ញុំស្រឡាញ់នារីម្នាក់ខ្ញុំខំប្រឹងធ្វើពុះពៀគ្រប់បែបយ៉ាងទាំងអស់ទោះបីជាមានលក្ខណៈអសិលធម៌ក៏ដោយចុះប៉ុន្តែខ្ញុំបំពេញគុណធម៌បានចំណុចហ្នឹងដែលខ្ញុំចង់និយាយថាជាជ្រុំមនសិការបាទបាទជារឿងសំខាន់លោកស្រាចារ្យមានអ្វីដើម្បីបញ្ជាក់ជូនដល់មហាជនក៏ដូចជាទស្សនិកជននៅពេលនេសាទពេលយើងខ្លីនៅសល់ប្រហែលជា1នាទីទៀតថាតើយើងត្រូវជួយគ្នាយ៉ាងម៉េចដើម្បីជំរុញឲ្យជ្រុងទាំង3នេះត្រូវដើរស្របគ្នាបាទអប់រំដែលចេញពីគ្រួសារដែលខ្ញុំនិយាយបាញ់មិញហ្នឹងអប់រំដែលនៅក្នុងសាលារៀនហ្នឹងលោកគ្រូអ្នកគ្រូលោកគឺជាអ្នកដែលទទួលស្គាល់បំផុតអំពីគ្រឹះរបស់យើងគ្រឹះរបស់យើងចាប់ផ្ដើមពីនៅក្នុងគ្រួសារហើយចាប់ផ្ដើមពីនៅក្នុងសាលាគ្រឹះទាំងអស់នេះគឺបង្កើតបានលក្ខខណ្ឌសំខាន់មួយសម្រាប់ជីវិតកូនល្អគ្រួសារល្អគ្រួសារល្អសង្គមល្អបើយើងនិយាយអំពីសិលធម៌គឺការយល់ចិត្តនិងចិត្តយល់បើនិយាយពីគុណធម៌គឺចិត្តផ្ដល់បើនិយាយពីសុជីវធម៌គឺចិត្តស្ដែងបាទនេះចំណុចមួយអញ្ចឹងចំណេះប្រាជ្ញាជាអាវុធសិលធម៌តែមួយគត់ជាគ្រឿងអលង្ការឯល្អនៃចរិយាជាគ្រឿងដណ្ដប់វឌ្ឍនធម៌គ្រប់គឺជាសក្ខីភាពបាទធ្វើមិនបានវឌ្ឍនភាពបើបានវឌ្ឍនភាពជាសក្ខីភាពហើយអញ្ចឹងការដំណើរចាំពីចំណេះប្រាជ្ញាជាអាវុធសិនយកចំណេះប្រាជ្ញាជាអាវុធអត់មកបានចំណេះប្រាជ្ញាជាអាវុធយើងបង្កើតបានសិលធម៌តែមួយគត់ដែលកំណត់ឲ្យជាគ្រឿងអលង្ការទៅណាក៏ល្អអ្នកមានសិលធម៌អ្នកណាក៏ស្អាតបាទនោះមុខមាត់មិនសូវជាផូរផង់មែនប៉ុន្តែសិលធម៌នាងអ្នកល្អគេស្រឡាញ់ហ្មងគេពេញចិត្តហ្មងហើយបើសិនជាល្អខាងចរិយាវាជាគ្រឿងដណ្ដប់កាយការពារខ្លួនមិនឲ្យមានអាម៉ាស់ចំណុចមួយទៀតបើយើងនិយាយពីវឌ្ឍនធម៌គ្រប់វិញគឺជាសក្ខីភាពនៃតម្លៃរបស់ប្រជាជននោះបាទអញ្ចឹងតើយើងអាចរកអ្វីមកផ្ទុំមកផ្គុំគ្នាដើម្បីឲ្យកើតទៅជាតម្លៃនៃសង្គមជាតិបានគឺគ្រួសារសាលារៀននិងសង្គមទៀតណាគ្រួសារសាលារៀននិងសង្គមគឺជាផ្នែកដ៏សំខាន់មួយដែលបង្គ្រប់បំពេញនៅអត្តន័យសិលធម៌សម្រាប់ជាតិយើងមនុស្សអ្នកដឹកនាំណាក៏ដោយអ្នកធ្វើកិច្ចការណាក៏ដោយសុទ្ធតែការឆ្លងកាត់ទាំងអស់ដែរអញ្ចឹងមេដាបេដាលោកជាអ្នកបន្តនឹងគំនិតនេះដើម្បីជួយកូនអញ្ចឹងសិលធម៌ចេញពីគ្រួសារផ្លែផ្កាការអប់រំចេញពីសាលារៀនបាទសូមអរគុណយ៉ាងជ្រាលជ្រៅដល់លោកសាស្ត្រាចារ្យបាទយ៉ាងក្បោះក្បាយមែនទែនបាទទូរទស្សនិកជនជាទីគោរពនិងជាទីមេត្រីបាទកិច្ចសន្ទនារយៈពេលខ្លីស្ដីអំពីសីលធម៌សុជីវធម៌និងគុណធម៌នៅពេលនេះឈានដល់ទីបញ្ចប់គណៈនេះខ្ញុំបាទទាំងអស់គ្នាសូមអរគុណសូមលោកមកកាយគ្រប់លា